ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមិនជាថ្ងៃទំនេរអីទេគាត់ថាពេលថ្ងៃនេះរៀនបរិយាតិចចឹងណាចឹងបន្ទាប់ពីធ្វើមហូបធ្វើអីដើម្បីរួចហើយមានអារម្មណ៍ចង់បន្លាយបន្តិចចាព្រោះខានជួបជាមួយនឹងការឡាយនឹងយូរតិចដែរហើយថ្ងៃនេះក៏ខ្ញុំតាមបានកក់សក់បានអីរួចរាល់អីចឹងណាចឹងខ្ញុំចង់ឲ្យបងប្អូនចាឃើញនៅសក់ខ្ញុំគឺអត់ត្រង់ចាអត់ត្រង់ក៏ប៉ុន្តែខ្ញុំអត់ចង់អត់តែបែបត្រង់ឆ្កឹងទេចឹងនេះសក់ខ្ញុំនេះគឺបានសភាពបែបនេះគឺដោយសារលទ្ធផលនៃការប្រើសម្ភារៈសក់ដែរទោះបីថាយើងអត់សក់ត្រង់ហើយក៏ដោយប៉ុន្តែវាទាក់ទងជាមួយការថែរក្សាសក់ដែរចឹងណាចាហើយខ្ញុំក៏បានសាកល្បងតេស្តចាសាកល្បងតេស្តជាមួយនឹងលទ្ធផលមួយដែលខ្ញុំគឺបានបើកដូចមិញចាខ្ញុំយកមួយនឹងតេស្តសាកមើលចឹងណាចានេះគឺជាមួយនឹងយើងអានេះយើងអាចថាសរុបសក់ក៏បានដែរឬក៏ប្រេងលាបសក់អញ្ចឹងណាចា hair care fragrance essence oil elegant fragrance នេះអង្គនេះចាខ្ញុំលាបអាហ្នឹងកក់សក់គឺនេះខ្ញុំកក់ខ្ញុំប្រើឈុតនេះចាកូនខ្ញុំគឺគាត់អត់ពីពុតសក់ត្រង់ទេតែគាត់ប្រើនេះជាមួយនេះជាមួយនេះគឺតម្លៃធូរថ្លៃណាបងប្អូនតម្លៃធូរថ្លៃសារនេះគឺរបស់ចិត្តណាចាកូនខ្ញុំសាឡូហ្នឹងហើយអញ្ចឹងគឺកក់នេះគឺគាត់និយាយទៅអាក្រុម collagen ហ្នឹងមិនថាសរុបលាបមុខឬក៏ lotion ឬក៏ cream អីគឺបងប្អូនរបស់យើងគាត់រយច្រើនតែម្ដងគឺម្នាក់គឺប្រើត្រូវទៅអីចឹងទៅគាត់ចេះសួរលោទៀតចឹងទៅចាអានេះគឺតម្លៃគឺមួយឈុតនេះគឺតែ14500ឯងចា14500រៀលទេហើយកក់គឺល្អចាមើលសក់ខ្ញុំក៏ដឹងហើយចាសក់ខ្ញុំនេះមហាកម្ពុជាសពងហើយទោះបីដូចខ្ញុំនិយាយពីមុនមកអញ្ចឹងទោះបីជាសក់យើងអត់ក៏ដោយព្រោះធម្មតាទៅអត់វាធ្វើពាក់កណ្ដាលនេះគឺវាធ្វើស្នប់ឆ្នាំសក់ណាចាប៉ុន្តែអាដុំមកថ្មីនេះអាដុំមកថ្មីនេះក៏វាអត់សពងដែរគឺមានទម្ងន់ទាំងអស់ហើយជាមួយនឹងយើងលាបប្រេងអីថែមទៀតអញ្ចឹងទៅក៏វារលោងអីតាមហ្នឹងអញ្ចឹងណាទោះបីវាមិនស្លូនខ្លាំងដែរប៉ុន្តែមើលសក់ទៅវារៀងមានទម្ងន់អញ្ចឹងណាហើយមួយទៀតគឺប្រេងលាបសក់ហើយខ្ញុំចង់ថាបងប្អូនមួយសក់គឺដែរគឺបើតាមសារជាមើលទៅគឺអស់ខ្លាំងហ្មងអានេះក៏ប្រេងលាបសក់ដែរប៉ុន្តែជាប្រភេទចាគ្រាប់ជាប្រភេទ capsule ណាអានេះមកកំប៉ុងគឺ10000កំប៉ុង10000ណាចាហើយមួយទៀតតើតជាមួយនឹងនេះតើតជាមួយ snail collagen ចា snail collagen នេះគឺមានផ្សំពី mucin ហើយ hyaluronic acid niacinamide ក៏ដូចជា retinol ចាអានេះប្រើបានទាំងអ្នកមុខជ្រៅជ្រួញមុខស្ងួតមុខជាប់អាចរុយមុខមុនក៏ប្រើត្រូវដែរចាអានេះគឺវាមានធាតុផ្សំអញ្ចឹងណាខ្ញុំថាត្រូវនោះគឺដោយសារខ្ញុំមើលសារធាតុផ្សំទេនេះសារធាតុផ្សំនៅតាមនេះដែលគេដាក់មកណាចាអានេះគឺតេតងជាមួយនឹងបើនិយាយមកទៅនេះជួយឲ្យស្បែកតឹងណែនកាត់បន្ថយភាពជ្រៅជ្រួញហើយនឹងបំបត្តិជាប់អត់ខ្មៅអីចឹងទៅហើយជួយផ្ដល់សំណើមដល់ស្បែកនិងជួយឲ្យស្បែករលាកគឺខែនេះគឺខែក្តៅខ្លាំងអញ្ចឹងបងប្អូនគួរតែរកផលិតផលមួយណាដែលជួយផ្ដល់សំណើមឲ្យយើងក៏ដូចជាកាត់បន្ថយការរលាកទោះបីជាយើងប្រើលេខការពីកម្ដៅថ្ងៃក៏ដោយតែក៏យើងត្រូវប្រើអានេះដែរអានេះវាមានគ្រីមអានេះបាត់គ្រីមហើយនឹងសេរ៉ូមរបស់វាតម្លៃគឺធូរថ្លៃសមរម្យទេបងប្អូនអត់ថ្លៃទេចាមកឈុតវាហ្នឹងបើគិតទៅវាមិនដល់ខ្ញុំថា20000ជាងចុះ20000ជាងហ្នឹងហើយជាមួយនឹងហ្វូមលាងមុខនេះនិយាយទៅមានអាមីណូអាស៊ីតនិយាយទៅពួកប្រភេទលាងមុខវាច្រើនមានអាមីណូអាស៊ីតចាបើមិនបងប្អូនចាប់អារម្មណ៍ក៏អាចទិញបានអានេះតែ7000ទេហើយសេរ៉ូមវា8500ហើយនឹងគ្រីមរបស់វាគឺមានតម្លៃ11000រៀលឯងចាអស់30ហ្នឹងអស់ហើយនេះអានេះគឺផ្ដល់សំណើមនេះលេខការពីកម្ដៅថ្ងៃដែរបងប្អូននេះ90បូកហើយលេខការពីកម្ដៅថ្ងៃដូចគ្នា90បូក PA បូកអានេះគឺរបស់ក្រុមហ៊ុន Zalora គឺ made in China នេះ made in China ខ្ញុំអត់មានកុហកបងប្អូនថាឲ្យយកមកបោះសៀមឬក៏បោះខាងជប៉ុនឬបោះខាងកូរ៉េទេបោះខាងកូរ៉េក៏ខ្ញុំមានដែរប៉ុន្តែខ្ញុំអត់បានយកមកលក់គឺក្រុមហ៊ុនAtomyខ្ញុំយកទៅកាហ្វេមកលក់ប៉ុន្តែមាន supplement ច្រើនដែរ supplement ដូចជាប្រេងត្រី omega 3ចា omega 3នេះខ្ញុំហូបរាល់ថ្ងៃតែម្ដង omega 3វាជួយគូក្បាលជួយភ្នែកជួយបេះដូងឬក៏អ្នកតេតជាមួយអ្នកលើឈាមហ្នឹងគឺចាស់អីហ្នឹងគឺជួយបានល្អមែនតើបើសិនជាចង់ឲ្យពុកម៉ែបងប្អូនចាឬក៏ឪពុកម្ដាយរបស់យើងគាត់ចាស់អីហ្នឹងខ្ញុំគឺទិញជូនគាត់គឺហូបទាំងអស់គ្នាទាំងកូនខ្ញុំទាំងអីគឺហូបអាហ្នឹងទាំងអស់គ្នាតែម្ដងប្រេងត្រីចាប្រេងត្រីខ្ញុំទៅយកមកហូបសិនវិញនិយាយហើយគឺយកមកហូបតែម្ដងទៅចាបងចាំមកនេះយកប្រេងត្រីនេះ omega 3បងក្រុមដាក់ទៅវិញកុំថាខ្ញុំអត់ហូបគឺខ្ញុំហូបខ្លួនឯងផ្ទាល់មាននៅសល់តែប៉ុណ្្នេះទេដោយសារហូបគ្នា5នាក់កូនខ្ញុំពេលខ្លះបើមិនយកឲ្យញ៉ាំទេគាត់អត់ញ៉ាំទេក្មេងៗគឺគាត់និយាយគាត់ញ៉ាំគាត់ចឹងដូចគ្នាខ្ញុំហូបម្ដងគឺ2គ្រាប់ណានិយាយមកបាត់ទៅប្រេងត្រីហ្នឹងដូចជាអ្នកមានបញ្ហា stress ច្រើនបញ្ហាអីហ្នឹងក៏យើងត្រូវហូបដែរហើយជាមួយនឹង probiotic ហ្នឹងក៏ត្រូវហូបដែរគឺវាជួយទៅដល់កាពះរបស់យើងចឹងណា probiotic តែខ្ញុំអត់បានទិញយកមកប្រើទេខ្ញុំប្រើប្រេងត្រីសិនហើយនឹងកាហ្វេនេះបងប្អូនកាហ្វេអត់មានតែខ្ញុំមានក្នុង stock បើសិនជាបងប្អូនចង់បានចាអាចទិញបានគឺ$15បើសមាជិកក៏$10ទេអញ្ចឹងចុះឈ្មោះទៅតែ$10ទេហើយអាធំគឺ40តែបើចុះឈ្មោះជាមួយខ្ញុំគឺបានតម្លៃ$35អញ្ចឹងណាចាបងប្អូននេះបង្ហាញជាមួយ lip oil នេះតម្លៃធូរថ្លៃណាតែ7500ទេតែ7500រៀលទេប៉ុន្តែមានរហូតដល់3ទីចានេះ3ទីហើយ3ទីគេហ្នឹងមានប្រភេទ strawberry មាន avocado ហើយនិង banana ចេចាហើយ avocado ហ្នឹងគឺផ្លែបឺយើងហ្នឹងហើយ strawberry គឺ strawberry ហ្នឹងឯងចាអញ្ចឹងរបស់គេមាន3ប្រភេទគឺតែអានេះមួយគឺចំណេញមែនតើហ្មងតែមួយហ្នឹងចំណេញខ្លាំងហ្មងចាហើយមួយទៀតតើតោងជាមួយនឹងការដែលយើងប្រើប្រាស់ skin care បងប្អូនកុំភ្លេចញ៉ាំទឹកឲ្យច្រើនមិនមែនតែ skin care នេះខាងក្រៅហ្នឹងជួយបងប្អូនបាន100%ទេគឺយើងត្រូវថែរក្សាសុខភាពខាងក្នុងរបស់យើងដែរគេងឲ្យបានគ្រប់គ្រាន់ចាគេងចាប់ពីម៉ោងបើយើងរវល់ការងារខ្លាំងអីចឹងទៅគេងម៉ោង10អីចឹងទៅចាដល់ពេលយើងគេងឆ្អែតចឹងណាចាមិនពឹងទៅលើskin care មកមុខហើយលាបទៅថាអត់បាត់ហើយយើងអត់ប្រើក៏អត់បានដែរចាយើងអត់ប្រើក៏អត់បានដែរនិយាយទៅ skin care ហ្នឹងហើយសម្រាប់បងប្អូនដែលត្រូវការពេលនិយាយតែចឹងនេះអ្នកដែលមានបញ្ហាមុនណាអានេះគឺជួយជួសជុលខ្ញុំនិយាយទៅខ្ញុំលាប lotion ខ្ញុំអត់បានលាប cream ខ្ញុំលាប lotion អត់អស់ហើយអញ្ចឹងដល់ពេលដែលយើងកើតមុនណាអានេះឃើញមុនខ្ញុំចេញមិនមុខថាមិនមុខដែលលក់perfect ទេដោយសារស្បែកមុខគឺស្បែកមុខរបស់បងប្អូនមើល influencer តាក់ទងគាត់ណែនាំជាមួយផលិតផល skin care ដែលសុទ្ធៗដូចថាអ្នក influencer តាក់ទងជាមួយនឹងបញ្ហាស្បែកនេះគឺគាត់ភាគច្រើនគឺមុខគាត់អត់មានថាអូអត់មានរុំរោមមានអីអត់មានមុនសោះទេគឺមានតែមានដូចគ្នាអ្នកលក់ skin care ខ្លះ
បានអញ្ចឹងមុខនេះគឺមុខកាមេរ៉ាស៊ីនចាដោយសារមុខខ្ញុំគឺខ្ញុំទៅសារមុខខ្លួនឯងដោយសារគេអត់ជាប់ទេដោយសារទី1គឺខ្ញុំប្រើផលិតផលខ្ញុំអត់ចេះប្រើទេខ្ញុំអត់ចេះប្រើទេគឺខ្ញុំមួយជាពិសេសគឺខ្ញុំខ្លាចជាគេ steroid ហើយលេគេហៅខ្ញុំឲ្យលេបច្រើនណានិយាយទៅចង់ឲ្យខ្ញុំថ្ងៃខ្មៅលេបអីចឹងទៅខ្ញុំសុខចិត្តនៅសបល់ប៉ុណ្ណឹងសបល់ខ្មៅអញ្ចឹងខ្ញុំមិនទីខ្មៅយកសបល់ខ្ញុំសបល់ស្អែកចាខ្មៅយើងគឺសបល់ស្អែកអញ្ចឹងណាអញ្ចឹងខ្ញុំសុខចិត្តនៅសបល់ស្អែកចឹងទៅស្មៅមុខស្មៅមាត់ពីក្បាលដល់ចុងជើងគឺសបល់គឺស្មើគ្នាចាសបល់គឺស្មើគ្នាទាំងអស់ហ្នឹងហើយបងប្អូនបើចង់ឲ្យស្បែកយើងមិនថាស្បែកមុខជាប់ឬក៏មុនឬក៏អីក៏ដោយចាប្រភេទ niacinamide ហើយ ceramide នេះគឺវាជួយចាវាជួយទោះបីថាវាមិនធ្វើឲ្យមុខយើងរាបស្មើរលោងស្រិលក៏ដោយប៉ុន្តែគឺត្រូវតែប្រើវាគឺអត់បានទេចាហើយបាទនេះគឺយើងនៅពេលដែលយើងកាត់មុនគឺយើងត្រូវតែប្រើយើងកាត់មុនណាកាត់មុនគឺមុនវាឆាប់ក្រៀមព្រោះធម្មតាមនុស្សយើងជាពិសេសមនុស្សស្រីនឹងតែម្ដងមុននឹងថ្ងៃខែគឺតែមានកាត់មុនហើយអត់មានអ្នកណាទៅវិញអ្នកលូ skin care ក៏ដោយគឺត្រូវតែមានមុនមានអីចឹងហើយអញ្ចឹងយើងប្រើប្រាស់នៅពេលដែលយើងកាត់មុនគឺយើងប្រើប្រាស់គាត់នេះទៅហើយមិនមែនថាអូអ្នកលក់អនឡាញនាំអីទៅច្រើនមុខបាទអានេះគឺ simple នេះធម្មតាមុខយើងអត់កើតអីឬក៏មុខយើងកើតអីក៏ដោយគឺយើងត្រូវតែផ្ដោតសំណើមកស្បែករបស់យើងហើយបើសេរ៉ូមបាទនេះគឺដាច់ស្តុកមក50រ៉ូអត់មានហ្មងដាច់ស្តុកគ្មានហ្មងអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនប្រើជាប្រភេទគ្រីមចាប្រភេទគ្រីមតែអានេះមិនមែនគ្រីមខាប់ Intel ទេជារៀងចែលដែរអញ្ចឹងអ្នកដែលមុខខ្លាំងគឺលាបបានដូចគ្នាណាចាពេលកាលមុនខ្ញុំនិយាយតាក់ទងពីជាមួយនឹងផលិតផលប្រសំណើមានប្រហែលមុខចាអ្នកស្រាវជ្រាវចង់ផ្លេចតែយកសភៅយកមកមើលស្រាវជ្រាវហើយយកសភៅកត់ហើយយកមកបកប្រែបកអីចឹងទៅអានោះមិនដឹងច្បាស់ហើយខ្ញុំទៅសេដាក់នៅលើ Facebook របស់ខ្ញុំឲ្យបងប្អូនស្វែងយល់តាក់ទងជាមួយនឹង skin care ដែលប្រសំណើនឹងមានប្រហែលមាន3ប្រភេទបងប្អូនហ្នឹងហើយមាន3ប្រភេទតែខ្ញុំនៅវិផ្លេចដែរអញ្ចឹងណាតើយកសភៅយកមកមើលបាត់ដឹងហ្នឹងហើយនេះបើសិនបងប្អូន roll lotion អត់បានណា roll lotion អត់បានគឺមានជាមួយនឹង foam លាងមុខ collagen foam លាងមុខ collagen ហើយបងប្អូនប្រទេសច្រឡំនឹងខ្វះកលឃើញស្មានតែ lotion តែបើនេះមិន lotion ទេនេះហើយចង់ប្រើបើភាពជួយណានេះអាចជំនួស lotion បានបងប្អូនកុំប្រើតែ lotion នេះយកគ្រីមខ្លះទៅអើយចាយក lotion វាដាច់ស្តុកយូរពេកថានេះតម្លៃនេះតែ12000រៀលហ្នឹងហើយនេះតម្លៃតែ7000ទេហ្នឹងហើយហើយបើសិនជាបងប្អូនចង់បានប្រភេទលេបដល់សំណើមនេះលេបដល់សំណើមstrawberry cake nourish body lotion natural extract charming fragrance deep moisturize nourish soothe repair dry redness យើងស្បែកក្រហមស្បែកខូចស្បែកអីហ្នឹងគឺអានេះជួយដល់សំណើមតែអត់ការពារកម្ដៅថ្ងៃណាគឺយើងលេបអានេះពេលយប់ហើយយើងលេបការពារកម្ដៅថ្ងៃពេលព្រឹកចាហើយយើងលេបឬក៏យើងលេបអានេះពេលថ្ងៃមួយជាន់ហើយយើងលេការពារកម្ដៅថ្ងៃពីលើទៀតក៏បានដែរអីទេថ្ងៃដល់សំណើមមួយហើយនឹងលេការពារកម្ដៅថ្ងៃមួយពីលើអញ្ចឹងណាចាហើយលេការពារកម្ដៅថ្ងៃមួយពីលើទេដែរណាចាបាទនេះវិញលេការពារកម្ដៅថ្ងៃយ៉ាងនេះលេនេះតាក់ទាញមកនេះរយយកអាយ៉ាមិនវ៉ាសលីនទេណាចាអានេះក្លិនវាថ្ងៃមុនខ្ញុំបកជូនម៉ែមួយគាត់ថាអានេះក្លិនគេតាក់ទាញដល់នេះក្លិននេះតែមិនមែនក្អូបខ្លាំងទេបងប្អូនចង់ក្អូបខ្លាំងវាក្អូបល្មមទេល្មមតិចដែរអានេះក៏ដូចគ្នាដែរនេះអានេះពណ៌សខ្ញុំអត់ដឹងក្លិនទេអត់ដឹងទេណាអានេះការពារកម្ដៅថ្ងៃហើយអាមួយនោះគឺដល់សំណើមអញ្ចឹងនៅពេលដែលយើងលាបអីគួរតែជំរុញកោសិកាស្បែកផងដែរនេះគឺជា scrub មិនលេបខ្លួននេះគឺជា scrub ចា scrub ខ្លួនណាចាអញ្ចឹងយើងគួរតែធ្វើការ scrub ស្បែកហ្នឹងមួយអាទិត្យ3ដងទៅហើយយើងលាបទៅស្បែកយើងនឹងអាឡូហើយបើចាំហោះសហៅអីទៅណាទេគឺប្រើតែប៉ុណ្្នឹងទៅគឺបានហើយវាមានសុវត្ថិភាពសម្រាប់យើងផងកុំឲ្យប៉ះពាល់កលៀនប៉ះពាល់អីចឹងណាចាហើយខ្ញុំណែនាំម្ដងទៀតបងប្អូននេះសម្រាប់កក់សក់ collagen នេះគឺគុណភាពល្អហើយនេះបានកែផងអានេះបានកែទៅវាកក់ទៅវាស្ងួតសក់តិចប៉ុន្តែយើងត្រូវតែប្រើជាមួយម៉ាស់វាហ្នឹងគឺធ្វើឲ្យសក់យើងទន់មកវិញចាធម្មតាកម្ចាត់អង្កែគឺអត់មានសតុនជាមួយយើងទេកម្ចាត់អង្កែគឺវាធ្វើឲ្យសក់យើងឬក៏ស្បែកក្បាលរបស់យើងវាស្ងួតតិចអញ្ចឹងយើងប្រើនេះជំនួយដើម្បីកុំឲ្យស្បែកក្បាលរបស់យើងហ្នឹងគឺវាស្ងួតពេកអញ្ចឹងណាអញ្ចឹងយើងត្រូវប្រើទាំងពីរហ្នឹងហើយទាំងពីរហ្នឹងគឺតម្លៃសមរម្យទេតម្លៃតែ14500រៀលទេហ្នឹងហើយចាសម្រាប់បងប្អូនដែលមានបញ្ហាមានមុនចាមុនកប់មុនអីមុនកប់ហើយមុនកប់ធម្មតាមុនកប់វាយើងឈឺដែរហើយវាអត់គ្រីមអីនេះប្រើនេះចាតែតម្លៃតែ3500រៀលទេហើយនេះគឺសម្រាប់ឲ្យស្បែកមុខរលាកហើយបំបត្តិរកសំណើមខ្ពស់ធ្វើឲ្យស្បែករបស់យើងហ្នឹងភ្លឺថ្លាចាហើយកាត់បន្ថយការរលាកហ្នឹងហើយនេះមានវីតាមីន B5 វីតាមីន B5 ហ្នឹងគេហៅ Panthenol ចា Panthenol ហ្នឹងគឺជួយឲ្យស្បែករបស់យើងមើលសក់វិញគឺជួយឲ្យសក់ទន់រលោងហ្មងចាចំណែកឯលាបលើស្បែកវិញគឺកាត់បន្ថយការរលាកហ្នឹងហើយកាត់បន្ថយការរលាកពួកយើងបច្ចុប្បន្ននេះគឺកម្ដៅថ្ងៃគឺវាក្ដៅខ្លាំងអញ្ចឹងយើងជំនួយជាមួយនឹងលេការពារកម្ដៅថ្ងៃទៅដើម្បីកុំឲ្យស្បែករបស់យើងរលាកតែរលាកស្បែករបស់យើងរលាកគឺវាធ្វើឲ្យមុខរបស់យើងហ្នឹងជាប់ការដាច់រុយហ្នឹងហើយចាមុខខ្ញុំអត់មានជាន់ទេនិយាយទៅអញ្ចឹងតេតងជាមួយនឹងស្បែកមុខដែលមកបានតែប៉ុណ្្នឹងគឺអត់ទេលាបអីព្រិចដាស់ទេបងប្អូនតែលាបអ្នកខ្លះគាត់លាបគាត់ចង់ស្បែកសមុខសអីចឹងណាពីច្រើនគឺជាប់ខ្លាំងហ្មងដោយសារគេក៏ប្រើជាតិដែលធ្វើឲ្យកាត់ស្បែកមុខហ្នឹងដូចជាពួក steroid ពួកសូម្បីតែ AHA ក៏ដោយក៏យើងអត់ប្រើរាល់ថ្ងៃដែរ AHA ហ្នឹងគឺជា chemical peeling ណាតែយើងអត់ត្រូវរៀបរាល់ថ្ងៃដែរ AHA ហ្នឹងដែលខ្ញុំធ្លាប់និយាយ AHA BHA ហ្នឹងគឺយើងអត់ប្រើរាល់ថ្ងៃទេគេប្រើតែពេលមានមុនទេហើយ AHA គឺវាមានន័យថាជំរុញកោសិកាស្បែកខាងលើដែលវាងាប់ទៅគឺយើងប្រើតែមួយថ្ងៃពីរថ្ងៃទេអត់មានប្រើរាល់ថ្ងៃទេតែប្រើរាល់ថ្ងៃគឺមុខជាប់ហ្មងបងប្អូនខ្លះក៏អត់ដឹងថាហេតុអីបានជាប់ភាសាកម្ដៅថ្ងៃពេលខ្លះវាមិនជាប់ភាសាកម្ដៅថ្ងៃទេគឺវាជាប់ភាសាតែខ្លួនយើងប្រើប្រាស់មិនបានត្រឹមត្រូវណាចាតែប្រើប្រាស់អត់បានត្រឹមត្រូវវាអត់មានវាអត់ balance ជាមួយគ្នាអញ្ចឹងអាផ្ដោតសំដៅហើយនឹងអាជំរុញកោសិកាស្បែកវាអត់ balance ជាមួយគ្នាគឺវាធ្វើឲ្យស្បែកមុខយើងហ្នឹងគឺចង់និយាយថាដូចយើងបកស្បែកពីខាងក្រៅមកអញ្ចឹងណាចាអញ្ចឹងយើងប្រើផលិតផលច្រើនមុខក៏ប៉ុន្តែយើងប្រើទៅតាមកាលវិភាគចាប្រើតាមកាលវិភាគបងប្អូនដឹងថាកាលវិភាគរៀនគឺថ្ងៃច័ន្ទរៀនអីថ្ងៃអង្គាររៀនអីថ្ងៃពុធរៀនអីថ្ងៃពហុរៀនអីអញ្ចឹងការលាប skin care ក៏អញ្ចឹងដូចគ្នាយើងត្រូវដាក់កាលវិភាគថាថ្ងៃច័ន្ទយើងលាបអីគេចាថ្ងៃច័ន្ទថ្ងៃអង្គារអីចឹងទៅយើងលាបអីគេចឹងទៅហើយបន្ទាប់មកទៀតថ្ងៃពុធថ្ងៃពហុហ្នឹងយើងលាបអីថ្ងៃសុក្រថ្ងៃសៅរ៍ថ្ងៃអាទិត្យយើងលាបអីចឹងទៅចាមិនចេះតែលាបទេហើយមួយទៀតគឺនៅពេលដែលយើង
មានបញ្ហាឧទាហរណ៍ថាយើងកាត់មុនចានៅពេលដែលយើងកាត់មុនយើងប្រើផលិតផលដែលកាត់មុនឧទាហរណ៍នេះចឹង salicylic acid ចឹងណា BHA ចឹងណាចាយើងប្រើហ្នឹងប៉ុន្តែ complex ផ្ដល់សំណើមដែរ complex ផ្ដល់សំណើមដូចគ្នាចាយើងលាបអាហ្នឹងមុនទៅកាប់យើងលាបជាបាមុនទៅតោះមកយើងលាបផ្ដល់សំណើមទៅចឹងទៅហ្នឹងណាចាអានេះគឺសេរ៉ូមហើយនេះគឺជា cream ចឹងណាហើយយើងលាបអាហ្នឹងលាប3ជាន់ទៅអាហ្នឹងពេលថ្ងៃទៅពេលយប់យើងលាប12បានហើយចាអញ្ចឹងនៅពេលដែលមុនយើងបាត់យើងឈប់ប្រើហើយមួយទៀតដើម្បីជំរុញកសិកម្មស្បែកគឺយើងមិនប្រើរាល់ថ្ងៃទេយើងអត់ប្រើរាល់ថ្ងៃទេគឺប្រើយ៉ាងច្រើន3ថ្ងៃគឺត្រូវយើងទៅដូរផលិតផលមកប្រើពួកផ្ដល់សំណើមឬក៏បំពន់ស្បែកមកវិញចាសូម្បីតែយើងជំរុញកសិកម្មស្បែកទេ physical ណាអ្នកខ្លះអត់យល់ថា physical exfoliate ហ្នឹងជំរុញកសិកម្មចង់និយាយថាអាពួកហ្នឹងគឺប្រភេទផលិតផលដែលម៉ត់ចង់និយាយថារបស់ដែលដូចជា scrap ដូចបល័យដូចអីហ្នឹងគេហៅ physical scrap ដល់ chemical scrap គឺប្រភេទពួក AHA BHA ឬក៏ lactic acid ឬក៏ retinol អីហ្នឹងអាហ្នឹងគឺជាការជំរុញកសិកម្មបែប chemical បងប្អូនគឺ chemical ហ្នឹងគេថាគីមីសុទ្ធសាធដែរតែអត់ទេយើងប្រើគឺយើងប្រើមានហើយ retinol វិញ retinol វិញគឺប្រើអាចជប់តែបើសិនជាមានផលិតផលជួយ shooting ឬក៏ calming ស្បែកនៅក្នុងហ្នឹងដែរអាចលាបថ្ងៃបានអញ្ចឹងណាចាអរគុណច្រើនអញ្ចឹងថ្ងៃនេះខ្ញុំមកជួយបងប្អូនតែប៉ុណ្្នឹងទេហើយនឹងជួបបងប្អូនឱកាសក្រោយទៀតអរគុណច្រើនជម្រាបលាជួបគ្នាឱកាសក្រោយអរគុណច្រើន